បាទគឺដីនឹងកលើនឹងហ្មងអត់មានលៀងអត់មានអីទេបាទពលរដ្ឋគាត់នៅនឹងបាទនេះប្រភពជាប្រាប់គាត់ថាមានការពាក់ព័ន្ធមួយមន្ត្រីស្រុកនឹងអីបាទមានការពាក់ព័ន្ធនេះអីតែខ្ញុំថាអត់ដឹងទេពូអើយអត់ដឹងទេបើចង់ដឹងទេទៅជួបបាយស្រុកខ្លួនឯងបាទឬក៏សួរមេឃុំខ្លួនឯងបាទហើយខ្ញុំត្រឹមជាអ្នកព័ត៌មានខ្ញុំបានមកដល់ខ្ញុំស្រាយតែម្ដងបាទព្រោះឃើញករណីជាក់ស្ដែងហើយមិនបាច់ទេសភាអាញាធរសភាធ្វើអីបើផ្លូវដល់ខ្ទេចទៅហើយហ្នឹងបាទសភាធ្វើអីបាទហើយខាងត្រីស្រុកមិនបណ្ដែតបណ្ដោយបាទតិចទីផ្លូវអស់ហ្នឹងបាទទុកតែមួយខែទៀតខ្ទេចអស់ហើយផ្លូវបេតុងហ្នឹងបាទនេះដីដូចឃើញស្រាប់អញ្ចឹងហ្នឹងហើយហើយនេះអឺកន្លែងដែលរថយន្តបាទដឹកដីដែលឡើងមកនោះបាទកាកាយដីចេញពីក្នុងមកហើយនេះឃើញស្រាប់ហើយអាចដីហើយនេះផ្លូវដូចខ្ញុំនិយាយអញ្ចឹងផ្លូវបេតុងនេះស្អាតអស់ទាស់មកនៅខាងនេះបាទផ្លូវបេតុងស្អាតភ្លឹងបាទហើយចំណែកនេះខាងនេះបាទអាចដីកកនូកទៅតែម្ដងបាទកកនូកទៅតែម្ដងបាទប្រជាបរតគាត់និយាយថាខាងស្រុកបានលៀបសការៈនេះហ៎ពូថាខ្ញុំអត់ដឹងទេបាទមិនដឹងជាមិនមិនទេបាទហើយគាត់និយាយថាខាងឃុំនឹងមានរៀបសការៈនេះហ៎បានអត់មកមើលឡានដឹកដីបាទហុយទលំបាទហើយកោអាចដីពេញទៅផ្លូវអញ្ចឹងបាទហើយបើកអញ្ចឹងអញ្ចឹងបាទដឹកដីអញ្ចឹងអញ្ចឹងមិនខូចផ្លូវរត់អស់ហើយពូតែខ្ញុំអត់ដឹងទេបាទតែទៅសួរវាយស្រុកខ្លួនឯងទៅបាទបើផ្លូវខ្ទេចអញ្ចឹងខ្ញុំមិនដឹងបងខ្ញុំអ្នកព័ត៌មានខ្ញុំបាទត្រឹមផ្សាយទេបាទហើយខ្ញុំក៏ធ្វើការសំណុំពរដែរបាទសំណុំពរទៅលោកអាបាលខេត្តបាទលោកអាបាលស្រុកបាទចង់មកត្រួតពិនិត្យមើលផងបាទក្រៃលោកដាច់ផ្លូវនឹងតិចតិចអស់ទៅបាទលុយលុយរបស់រដ្ឋបាទសូមបញ្ជាក់ថាលុយលុយរបស់រដ្ឋប្រជាពលរដ្ឋក៏ធ្វើដំណើរតាមនឹងក៏សុខសប្បាយហើយផ្លូវល្អបាទឥឡូវនេះមួយរយៈនេះធ្វើផ្លូវល្អដូចមានឡានដឹកដីចាប់ដើមបំផ្លាញផ្លូវហ្នឹងហើយបាទគាត់ស្ដាយពលរដ្ឋគាត់នៅនឹងគាត់ស្ដាយអញ្ចឹងណាបាទគាត់ស្ដាយមែនទែនបាទបាទសូមបញ្ជាក់ឡើងវិញថាអង្គភាពក្រុមការងារខ្ញុំមិនមានការផ្សព្វផ្សាយញុះញង់បាទបំផុសផលអំពើសង្គមទេ បានត្រឹមជាអ្នកនាំសារជូនដល់បងអភិបាលខេត្តបាទបងអភិបាលស្រុកនិងបងមន្ត្រីក្នុងមូលដ្ឋាននេះឲ្យបានជ្រាបជាព័ត៌មានបាទអែបច្រកមើលជ័យបាទស្អាតទេបងប្អូនបាទផ្លូវនេះស្អាតទេបាទស្អាតបាទនេះគឺផ្លូវព្រំដែនណាបាទស្រុកកំចាយមាបាទខេត្តព្រៃវែងបាទក្បែរច្រកមើលជ័យណាពុកម៉ែបងប្អូនបាទស្អាតទេផ្លូវនេះស្អាតទេហើយខាងនេះវិញបាទពុកម៉ែបងប្អូនបាទស្អាតនេះក៏ចិត្តខ្ទេចពុកម៉ែបងប្អូនបាទស្អាតនេះក៏ចិត្តខ្ទេចបាទបញ្ជាក់ផ្លូវនៅខាងក្រោយខ្ញុំនេះអឺស្អាតផ្លូវបេតុងចង់និយាយថាផ្លូវមួយខ្សែនេះគឺផ្លូវបេតុងស្អាតតែម្ដងហ្នឹងហើយហើយពាក់ព័ន្ធនេះឡានដឹកដីបាទចាប់ផ្ដើមកំទេចផ្លូវហើយបាទអឺបងអភិបាលបាទស្រុកកំចាយមាបាទបងជួយដាក់ក្រុមការងារបាទឃុំឬក៏ក្រុមការងារអឺស្រុកអញ្ជើញមកត្រួតពិនិត្យបន្តិចមកបងបាទហើយក៏ចាំផ្លូវនឹងតិចបានបងបងមកចុះត្រួតពិនិត្យមើលបាទហើយការដឹកដីនេះនេះកំពុងតែកកាយមិនដឹងថាដីរដ្ឋគឺដីឯកជនទេបាទពិបាកធ្វើការកិច្ចសភាហ่ะសូមបញ្ជាក់ថាផ្លូវនេះគឺក្បែរច្រកមើនជ័យបាទផ្លូវខ្ស៊ូមួយខ្សែនេះណាហ្នឹងហើយក្បែរច្រកមើនជ័យបាទហើយមិនដឹងជាឈ្មួញខាងណាខាងណីទេបងបងអើយមន្ត្រីណាបាទបងបងមន្ត្រីជួយត្រួតពិនិត្យមើលខ្លួនឯងទៅហើយណែដីកោឡើងលើនេះបាទតិចផ្លូវអស់លីងហើយហ្នឹងហើយលៀងក៏មិនលៀងជ្រះក៏មិនជ្រះបាទហើយមិនចឹងមិនបានបដាយបដោយឲ្យបំផ្លាញផ្លូវអស់លីងអញ្ចឹងបងបងបាទអញ្ចឹងវីដេអូនេះស្នើសុំដល់សាធារណការបាទខេត្តបាទហើយនឹងបងអភិបាលខេត្តព្រៃវែងបាទជួយដាក់មន្ត្រីជំនាញចុះមកត្រួតពិនិត្យមើលនេះបាទអឺគ្រឿងចាក់បាទកកាយដីនេះនៅកន្លែងស្ពាននេះបាទគឺផ្លូវកវ៉ាត់ព្រំដែនបាទទៅមុខតិចទៅដល់ច្រកមើនជ័យបាទបើបណ្ដែតបណ្ដោយឲ្យមួយរយៈទៀតគឺខ្ទេចម៉ត់តែម្ដងនេះផ្លូវកស៊ូបាទចំណាយលុយរត់ណាបាទមិនមែនលុយឯកជនមកធ្វើដើម្បីអាជីវកម្មឯនេះហ่ะហ្នឹងហើយបាទខ្ញុំឃើញវាទាស់ភ្នែកពេកបាទទាស់ភ្នែកមែនតើហ្មងបាទគួគួរតែបងបងមន្ត្រីជំនាញបាទ ចុះមកត្រួតពិនិត្យមើលហើយរថយន្តអស់ទីនេះគឺដឹកទៅឯណាបាទអញ្ចឹងបងបងមន្ត្រីស្រុកដឹងហើយបាទរថយន្តដែលដឹកនេះដីនេះបំផ្លាញផ្លូវនេះឃើញទេបាទមើលមើលបាទបងបងមើលខ្លួនឯងមើលហើយក៏ដេកលក់អស់ហើយបងបងមន្ត្រីបងបងដេកលក់អស់ហើយទេអីបានបណ្តែតបណ្ដោយឲ្យឡានដឹកដីនេះកណោខូចផ្លូវខូចអីតិចតិចអស់អញ្ចឹងបាទឬក៏មិនមានសណែនមានអីទេអីបាទនិយាយចំចំអញ្ចឹងទៅបាទខ្ទេចផ្លូវអស់លីងហើយហ្នឹងបាទមានសណែននេះអីបាទស្នើសុំដល់បងអភិបាលខេត្តបាទដាក់មន្ត្រីជំនាញមកត្រួតពិនិត្យមើលហើយត្រួតពិនិត្យមើលបាទដល់មន្ត្រីស្រុកហ្នឹងផងបាទមូលហេតុអីបានបណ្តែតបណ្ដោយឲ្យឡានដឹកដីនេះកោនេះបាទកណោចង់មកឆ្អាមឡើងលើនេះជាប់ផ្លូវបេតុងហ្នឹងបាទសូមបញ្ជាក់ថាលុយគឺជាលុយរបស់រដ្ឋណាមិនលុយឯកជននេះណាបាទផ្លូវក្រវ៉ាត់ព្រំដែនបាទបើបណ្តែតបណ្ដោយឲ្យខ្លាំងមួយខែទីគឺខ្ទេចផ្លូវនឹងតែម្ដងនេះបាទមន្ត្រីស្រុកដីលក់អស់ហើយបានអត់អត់អត់មើលអញ្ចឹងណាមន្ត្រីមូលដ្ឋានដីលក់អស់ហើយបានមើលមិនឃើញអញ្ចឹងឬក៏បានលៀបសការៈព័ត៌មាននេះខ្ញុំមកតាមប្រភពប្រជាប្រដ្ឋលោកតម្លាក់លោកឯសិននឹងខ្ញុំបាទហើយខ្ញុំក៏មកដល់ឃើញឃើញកន្លែងទីតាំងនឹងពិតប្រាកដមែនគឺឡានដឹកដីបាទកោដីនេះនៅលើផ្លូវបេតុងហ្មងណាបាទបាទរាប់រយម៉ែត្រអញ្ចឹងសំណពរទៅបងអភិបាលខេត្តបាទដាក់កម្លាំងជំនាញបាទមកត្រួតពិនិត្យមើលរថយន្តដឹកដីនេះនៅចំណុចក្បែរច្រកមើនជ័យបាទបាទផ្លូវក្រវ៉ាត់ក្រុងហ្នឹងបាទគឺនេះកកាយដីចេញពីផ្លូវក្នុងព្រៃនេះមិនដឹងថាដីឯកជនគេឬក៏ដីរបស់រដ្ឋទេកកាយដឹកតាមហ្នឹងនេះបាទដូចឃើញស្រាប់ហើយខ្ញុំទទួលប្រភពពីបងប្អូនប្រជាពលរដ្ឋនៅក្នុងតំបន់ហ្នឹងតែម្ដងក៏តម្លាក់លោកកសិនខ្ញុំហើយខ្ញុំចោះមកដល់គឺផ្លូវបែបហ្នឹងមែនបាទនេះខ្ញុំទទួលប្រភពពីបងប្អូនប្រជាពលរដ្ឋគាត់និយាយថាមែនទែនបាទបាទសូមបញ្ជាក់ឡើងវិញថាអង្គភាពក្រុមការងារខ្ញុំមិនមានការផ្សព្វផ្សាយញុះញង់បាទបំផុសបំផុលសង្គមទេ បានត្រឹមជាអ្នកនាំសារជូនដល់បងអភិបាលខេត្តបាទបងអភិបាលស្រុកនិងបងមន្ត្រីក្នុងមូលដ្ឋាននេះឲ្យបានជ្រាបជាព័ត៌មានបាទអែបច្រកមើនជ័យបាទ ហាងផ្កាសេរីមង្គលនិងពិធីការមានទទួលរៀបចំដេក័រផ្កាស្រស់និងផ្កាជួរដោយតម្លៃសមរម្យសម្រាប់ពិធីមង្គលការពិធីកាត់ចំណងដៃពិធីភ្ជាប់ពាក្យពិធីឡើងគេហដ្ឋានថ្មីពិឬទំនាក់ទំនងតាមរយៈលេខទូរស័ព្ទ096 57 777 04 077 73 01 18។